់យើងមានគ្រឿងផ្សំដូចជាមីសួរសាច់ទឹកទឹកជាតិដុលនំនងកំពឹសហើយនិងសាច់ជ្រូកហើយមានខ្ទឹមសហើយប៊ីយហឹងហើយនិងស្លឹកខ្ទឹមអញ្ចឹងយើងឆាទាំងអស់គ្នាណាThank you.
ដាក់ទឹកតិចណាតាបន្ទាប់ពីឆាឆលឆាឆលឥឡូវចានហើយលោកតាអស់គ្នាហារសជាតិមិនស្រួលមែនខ្ញុំដាក់ម្រេចច្រើនហ៎ឆ្ងាញ់ណាស់ដាក់កាពើអញ្ចឹងហ៎អត់ខាងញ៉ាំលេងបានបើតែញ៉ាំមួយបាយក៏បានណាអានេះមកហូបនេះនៅសុខសែយើងយើងមិនចាប់មិនអីមានអីច្រើនមានតែប៉ុណ្្នឹងមកអញ្ចឹងឲ្យញ៉ាំឲ្យមើលតែប៉ុណ្្នឹងឯណាព្រោះត្រូវញ៉ាំមួយបាយ Banana, bye bye.